ម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីបច្ចេកវិទ្យាថ្មីដែលនាំចូលមកពីប្រទេស USA និងមានរោងចក្រនៅប្រទេសចិនផងដែរគឺកាមេរ៉ា security មួយប្រភេទដែលមានកម្រិត Full HD resolution ទៅដល់1080ហើយនឹងមានទំហំ2 megapixel កាមេរ៉ានេះអាច support memory ទៅដល់ 128GB ឯណោះហើយវាក៏អាចផ្ទុកទិន្នន័យបានជាច្រើនថ្ងៃផងដែរម្យ៉ាងទៀតកាមេរ៉ានេះអាចបង្វិលបាន 355 degree និងអាចបង្វិលចុះឡើងបាន50 degree គឺវាងាយស្រួលឲ្យលោកអ្នកមើលបរិវេណជុំវិញផ្ទះរបស់លោកអ្នកហើយម្យ៉ាងទៀតកាមេរ៉ានេះមានភ្ជាប់មកជាមួយនឹង Voice និង Audio ដើម្បីឲ្យលោកអ្នកងាយស្រួលតាក់ទងនិងឆ្លើយឆ្លងពីកាមេរ៉ាមកទូរស័ព្ទនិងពីទូរស័ព្ទមកកាមេរ៉ាផងដែរអូខេបើលោកអ្នកមានចំណាប់អារម្មណ៍និងចង់បានព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងមកលេខ016 58 78 98និងលេខមួយខ្សែទៀត089 33 32 70ជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាមើលវីដេអូមួយនេះ